នេះគឺជាម៉ាស៊ីនឆ្លុះត្រចៀកច្រមុះពងកភ្ជាប់កុំព្យូទ័រឬក៏ភ្ជាប់ទូរស័ព្ទបានអញ្ចឹងក្នុងករណីដែលមានអូនណាយកគ្រាប់មានឆ្លាក់ពងកក៏មានដាក់ចូលច្រមុះក៏មានដាក់ចូលត្រចៀកហើយយើងអាចឆ្លុះឃើញបាននេះជាយើងឆ្លុះច្រមុះណាបាទតែពេលនេះយើងឃើញសកម្មភាពឆ្លុះច្រមុះហ្នឹងហើយហើយនេះគឺសកម្មភាពឆ្លុះកំពង់កបាទឆ្លុះកំពង់កទៅ ឃើញភ្នៀសនៅក្រោមចឹងនេះបាទឥឡូវឆ្លោះត្រចៀកបាទឃើញត្រចៀកភ្នៀសខាងក្នុងត្រចៀកឃើញក្តារត្រចៀកបាទក្តារត្រចៀកនេះក្តារត្រចៀកមួយទៀតមួយខាងទៀតហ្នឹងហើយយើងអាចមើលឃើញបានអញ្ចឹងនេះសំខាន់មែនទែនប៉ាប៉ាម៉ាម៉ាអាចប្រើបានអត់បងបងក៏អាចប្រើបានដែរអត់ជាបញ្ហាទេយើងមើលអាចត្រចៀកក៏បានដែរអាចត្រចៀកកូនក្មេងអាចត្រចៀកមនុស្សធំក៏បានដែរអញ្ចឹងបើប៉ាម៉ាក់ចង់បានឬក៏បងបងចាប់អារម្មណ៍អាចតាក់ទងមក Telegram ខ្ញុំបានខ្ញុំដុកទ័រសុងលីបទពិសោធន៍18